ក៏អាណិតស្រីយកប្តីចឹងដែរវីដេអូនេះផ្ដាំដល់ពួកអាមនុស្សប្រុសមួយចំនួនតែតែតែមើងងាយស្រីយកប្តីចឹងប្តីផលិតក៏អាចធ្លាប់មានប្តីអីក៏អាចធ្លាប់មានដែរកុំតាប់ហើយអញស្គាល់ឲ្យចិន1ម៉ោង7 800ណាកាវ៉ាន់ណាកាធូឡាស់ស្បេកាឡូអង់ហ្សលេខុសតាប់បែបយ៉ាងទៅថាគេសុខខានឡើងអស់ហើយមួយចិនណា អត់ទេមិនអាចទេ ពួកហើយត្រូវចាំថាអញ្ចេះពួកស្រីអញស្អាតហើយសូលុយឯងតែចិនយកពួកហោះចិនណាស្អីអត់ស្អាតអត់គ្រីបហើយសូលពួកអញចិនអត់យកយល់អត់មិនចង់ឲ្យកុំទៀលគេកប់កប់មកអត់យល់អត់ទទួលស្គាល់ថាមានបុគ្គលខ្លះវាបែបលក្ខណៈថាឆ្លើយឆ្លើយពួកផុសពេញប្រទេសប៉ុន្តែមានគេខ្លះក៏គេក្រំសើធွာដែរអញ្ចឹងកុំទៀលស្អីចិនពេញពេញមាត់ពេលអញក៏អត់ស្អីយកប្តីចាំដែរ ចឹងហ៎ អញក៏អត់មានចិត្តចំអញក៏អត់ស្អីហូបចិនចំដែរយល់អត់អញមានរងថ្ងៃក៏ដោយសារចិនដែរឌៀឌៀមែនហេអាណាក៏ទៅមើលឃើញមែនកូនពួកឯងអាណាក៏ទៅមានចិនចឹងក៏ថាបានក៏ប្តីចិនក៏ថាបានចាក់តងចិនក៏ថាបានអស់ខ្លួនមួយចិនក៏ថាបាននេះក៏ឌៀលមែនអស់តោះហើយ អូរឿងច្រើនណាស់ឆ្ងល់ដែរ ពួកឯងកុំឲ្យអខ្លាំងពេកឌៀលល្មមល្មមបានហើយស្អីមានដាក់ភពលោកណាហើយផ្ដល់តម្លៃស្អីហូបកំថ្ងៃពេញពេញមាត់ពេក ថាធ្វើអីក៏ធ្វើទៅធ្វើអីក៏ធ្វើទៅ តែបើតម្លៃក៏មិនមើងងាយយកណារឿងតាក់តងចិនអញស្រុកខ្មែរឲ្យអួយលេខ1មុនគេវីដេអូចាស់ចាស់អូមើលឡើងវិញចាតកែហូបចាស់ស្បែកយកផាត់មកទីនេះគឺជុំចិនអញហ្នឹងហើយមុនគេហើយបាច់ស្រាវជ្រាវចង់ឃើញមុខចិនដែរចំអញថៃគេដាច់អាណត្តិគេទៅស្រុកខ្មែរវិញហីអូថៃប្តីផលិ ទៅស្រុកខ្មែរទៅស្រុកចិន ប្តីអីក៏អាចធ្លាប់មានដែរកុំសាប់ហើយអឺក៏មិនមើងងាយអញសិតតែចិនណាហើយអីហើយអញចូលមកយូរគេរឿងប្តីចិនណាអញល្បីរឿងប្តីចិនតាំងពីដើមឯងថៃបើមិនដឹងសាច់រឿងកុំភ្លើហើយបើភ្លើទេកុំមកភ្លើមកភ្លើជាមួយអញគាត់តែប្រាប់អញស្គាល់ឲ្យចិន1ម៉ោង7 800ណាកាវ៉ាន់ណាកាធូឡាស់ស្បេកាឡូអង់ហ្សលេខុសតាប់បែបយ៉ាងទៅថាគេសុខខានឡើងអស់ហើយមួយចិនណា អត់ទេមិនអាចទេ 800ទៅ1000 1000ប្រាប់ឃើញចំណាំទៅ1ម៉ោងឯងហើយអត់ដែលបានចិនណាវាយអញទេគ្រាន់តែចង់ប្រាប់ចង់អូខេបញ្ជាក់មួយទៀតអ្នកទាំងអស់គ្នាខ្ញុំអត់ចង់និយាយច្រើនទេពីមុនផ្សេងឥឡូវផ្សេងដល់ពីខ្ញុំស្គមខ្ញុំស្អាតមកខ្ញុំដាក់ខ្វាយខ្វល់ចិនណាពួកខ្ញុំមានសម្រាប់ខ្ញុំមានអ្វីគ្រប់យ៉ាងឯងចង់ខ្ញុំមានសុខភាពល្អតែអ្នកទាំងអស់គ្នាចង់និយាយចេះអាណាកັບកេងជំរឿអាណាអាណាយកប្តីអាណាអាណាចូលបង្កើតអេបចិននៅក្នុងអីអាណាអីអត់ដឹងអញឈប់ដឹងលឺគេ ហើយមួយទៀតតោះតែជីវិតអញរងថ្ងៃទៅពាក់បំណងគេវាន់កោះនៅតែជួល50ដុល្លារអត់ខ្វល់ឥឡូវចេញតាណាទៅទៀតហើយទៅលេងប្រាំងចាធ្វើតាណាទៅលេងប្រទេសប្រាំងអត់ដែលខ្វល់ទេអ្នកទាំងអស់គ្នាខ្ញុំនិយាយមែនខ្ញុំស្បាត់ខ្ញុំឈប់ដឹងរឿងអាឆ្កែមួយឆ្កែណាទៀតថ្ងៃចង់បែបមកអាណាយកផ្ទះអាណាអាណាតែតអាណាអាណាយកផ្ទះលើអាណាក៏លេងខ្វល់ដែរសំខាន់ខ្ញុំហៃសូប្រហោងខ្លោងជាជីវិតរបស់ខ្ញុំអាណាបង្ហាញ18 19អីជឿរបស់គេប៉ុន្តែឥឡូវខ្ញុំបានចងការធនាគារចំនួន 6K ដុល្លារយកទៅដើរលេងនៅប្រាំងអត់ខ្វល់អ្នកទាំងអស់គ្នាទៅមកចំណេញចាស់ជួលតាមចាំមួយខាង50មិនទៅដើរលេងសុខក្រៅលុយហ៎អូនិយាយនឹងឯងអ្នកទាំងអស់គ្នាមិនអួតច្រើនទេចាំមើលទស្សនភាពការដើរលេងនៅប្រាំងរបស់ខ្ញុំទៅដឹងឯងអ្នកទាំងអស់គ្នា មិនឃើញអត់ចង់ឃើញមិនចង់ឃើញមិនចង់ឃើញអ្វីទាំងអស់